មុខសេតឈប់ស្អុយមាត់ហើយដោយសារថាប្រើផលិតផលរបស់ខ្មែរគឺឆ្នាំមើលថ្មីខ្មែរញញឹម អូពីពេថ្ងៃនេះបានលេងបាល់ទេ អត់ អូចូលបានទៅដល់វាបង ដឹកឯងអត់មានភាពដឹកណា អូខ្ញុំថា100ចាប់គូលេងបាល់ឃើញគេលេងបាត់ អត់ លេងមិនចង់លេងបាត់ ឲ្យស្អាតអើយ អេឲ្យទិញហាងប្រែនបង បងប្រាំងពងលេង អូបងអត់ខ្ញុំបងប្រាំងបងកើតអីហ្នឹង ហ៎ កើតអី អូ អូបង ចាប់គូលេងអី អេមកមកខ្ញុំ ម៉េច ដូចខ្លាញ់អី ក្លិនអី ឈប់មក អត់ទេឲ្យខ្លួនបោកហេតុណា អេក្លិនមាត់បងឯងណែឯង ក្លិនមាត់ អូ ជាថា បងនិយាយជាមួយខ្ញុំក្លិនតែឈួលមិញ មើលចាថ្មីហ៎ អូ អុយមាត់មែន ស្អុយមាត់ណា ខ្ញុំអីអុយមាត់ អូ អុយមាត់ដែរ អើយណែវាយ អូ ទៅដោះថ្មីស្អាតថ្មីស្អុយហើយចាំព្រឹកមិញអត់ឃើញមាន កំមាត់លើពេកខ្មាស់គេចឹងបើឯងស៊ីកាទៀវព្រឹកមិញលេងគេថាមានអូននោះកំងកាទៀវឯងកំងកាទៀវហើយវាពាក់មកទឹក ណា ស្អុយមាត់ហ្នឹង ណាទៅហ៊ានអង្គុយជិតបងអីបងក្លិនមាត់ ស្អុយមាត់ងោមក នេះក្លិនតែខ្ញុំធូបនេះបងឯងនិយាយក៏មានក្លិនដែរ ចឹងមកទៅទិញទឹកអំពៅទិញអីគេព្រឹកមិញគេថាគេពាក់មក បងហើយបងណែ អាទៅកំងគេគេពាក់មកវាឥឡូវគេពាក់មកហើយស្អុយមាត់ណា ណែខ្ញុំនឹងបងឯងមួយផលខ្មែរយើង របស់ខ្មែរ ចាឆ្នាំដល់ថ្មិញខ្មែរផលិតផលខ្មែរមានគ្រប់តាក់គ្រប់ មានឈ្មោះអីឈ្មោះគ្រប់ទាំងអស់គ្រប់មុខគ្រប់ម៉ាកទាំងអស់ បាទបាទ អូ តាមទៅតាមម៉ាកតាមអីបាយ ចឹងបាន អូចឹងមិនមានណាចាប់គូលេងជាមួយទេមើលនេះអ៊ំគូឯងមានហ៊ាននិយាយ កំមាត់លើពេកខ្មាស់គេបី អឺ ម្នេះកំមាត់ខ្មាស់គេខ្សឹកមើលឯងខ្មែរបោះខ្មែរបោះនៅតាមណាតាមសាទៅ តា នោះបាទ មតាមទៅនើបតាមម៉ាកបាយត្រូទិញ បើស្មល់របស់ខ្មែរល្អទាំងអស់មែន ល្អ ឯងចាំមើលលើគេថាល្អល្អបលយកស្អុយមាត់ទៅអង្គុយជុំគ្នា អើយណែ តែជួយម្រាយ តាមទៅថ្មិញចេញទៅមានណានិយាយមួយបងឯងទេគឺគេមានស្អុយមឹតណាស់អូ អាបានឯងទៅទិញស្អុយមាត់ ទៅបងឆាប់ទៅទិញទៅអី បានបែជួយមកស្អុយមាត់ងោមក នៅតារាងមកគេថាពូមុខសេះស្អុយមាត់ណាស្អុយមាត់ណាណែពូខ្ញុំប្រាប់បើចង់បានថ្នាំមកថ្មីល្អថ្នាំមកថ្មីខ្មែរទៅទិញតាមដេប៉ូទៅទិញតាមម៉ាតគ្រូពេទ្យគេលក់ច្រើនណាស់ពូហើយល្អដោះទៅអើមាត់ហ្មង អុយមែន ស្អុយហ្នឹង អូជិះវ៉ាឡាអូនណាបងក៏ធំថ្មិញអូធំថ្មិញតាមមុខសេតធំមាត់អូ ខ្ញុំក៏ធំដែរនោះមិននិយាយមួយខ្ញុំមិញ អូយ ធំអាក្រក់ ខ្មាស់គេជាងលេចអាចទៀតអាមកលេងបានគេថាឯងស្អុយមាត់អើយស្រតិចថាមកថ្មីសិនណាក៏មកអាប៉ូននិយាយអត់ដឹងថាឯងស្អុយមាត់ឯងគឺម៉ែវានេះអាស្អុយមាត់គប់គ្នាខ្មាស់គេងាប់ហ៎ស្អុយមាត់ខ្មាស់គេតែញ៉ាំថ្មីសិនជិះម៉ូតូកាត់ភ្លៀងនេះមកទិញថ្នាំបោះថ្មិញខ្មែរញញឹមនេះរបស់ផលិតផលរបស់ខ្មែរនេះខ្ញុំទៅលេងបាល់ថ្ងៃមិញគេថាខ្ញុំស្អុយមាត់គ្រប់គ្នានិយាយរកគេថាស្អុយមាត់ស្អុយមាត់ឥឡូវគេណែនាំឲ្យមកទិញថ្នាំបោះថ្មិញខ្មែរញញឹមផលិតផលរបស់ខ្មែរបងប្អូនទៅលេងបាល់ថ្ងៃគេថាស្អុយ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 មាត់ស្អុយមាត់គ្រប់គ្នាពូមុខសែបស្អុយមាត់ឥឡូវមកទិញថ្នាំបោះថ្មិញមកខ្មែរញញឹមហើយទៅដោះនៅផ្ទះចង់ដឹងថាវាក្អូបប៉ុណ្ណាវាឈ្ងុយប៉ុណ្ណាវាថ្មីរឹងមាំប៉ុណ្ណាខ្ញុំទៅផ្ទះបងប្អូនបាយបាយប៉ុណ្ណឹងជួបគ្នាតិចទៀតខ្ញុំបាយបងប្អូនមួយទៀតបាយបាយបងប្អូន អុយមាត់របស់ឆ្នាំថ្មីរបស់ខ្មែរបង ស៊ីគ្នា ដុសថ្មិញហាលភ្លៀងនេះចង់ដឹងថាវាក្អូបឈ្ងុយប៉ុណ្ណាបងប្អូនខ្ញុំឈប់ស្អុយមាត់ហើយដោយសារតែខ្ញុំបានដុសថ្មិញប្រើថ្នាំមកខ្មែរញញឹមពីថ្ងៃមិញខ្ញុំទៅលេងបាល់គេថាស្អុយស្អុយមាត់តែឥឡូវនេះគឺសប្បាយចិត្តខ្ញុំបានប្រើផលិតផលខ្មែរញញឹមផលិតផលរបស់ខ្មែរបងប្អូនផលិតផលរបស់ខ្មែរថ្នាំមកថ្មិញដែលមានឈ្មោះថាខ្មែរញញឹមឈប់ស្អុយមាត់ហើយ ពូមកសិនចង់ដឹងថាអ្នកណាដែលថាពូមួយស្អុយមាត់ទៀតឈប់ស្អុយមាត់ដោយសារតែខ្ញុំប្រើផលិតផលថ្នាំមកថ្មិញខ្មែរញញឹម។